ខ្ញុំគោរពជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនបាទទស្សនាជំរាបនឹងព័ត៌មានតារាសំណាងឈៀងមនុស្សសាច់ចិញ្ចឹមរបស់កញ្ញារ៉ូសបានកដូគ្រីស្មាស៍ចានបាយមួយដែលមានតម្លៃរាប់រយដុល្លារបានឲ្យក្នុងប្រទេសកូរ៉េហត្បូងថ្មីថ្មីនេះសមាជិករ៉ូសនៃក្រុមប្លែកភីងបានយកសំណក់មួយក្បាលដែលគេបានបបងចោលយកមុខចិញ្ចឹមបន្តមិនត្រឹមតែប៉ុណ្ណោះ តារាចម្រៀងស្រីនេះក៏បានបង្កើតកណ្ដាលអ៊ីនស្តាក្រាមមួយសម្រាប់វាផងដែរទន្ទឹមនេះដែរសំណុំមួយក្បាលនេះក៏បានក្លាយទៅជាទីចាប់អារម្មណ៍របស់មហាជនពិសេសគឺហ្វេនៗរបស់តារាចម្រៀងស្រីប្លែកភីងផ្ទាល់តែម្ដងរហូតបានទាក់ទាញអ្នកចុចហ្វូឡូរាប់សែននាក់នៅក្នុងរយៈពេលដ៏ខ្លីបើជាស្រែងពីសារដែលគេបោះបង់ចោលបានក្លាយទៅជាសត្វចិញ្ចឹមដ៏មានសំណាង ដែលធ្វើឲ្យអ្នកលេងបណ្ដាញសង្គមអ៊ីនធឺណិតមានការផ្ចះផ្អាយយ៉ាងខ្លាំងពីជីវិតស៊ីវិល័យរបស់វាដែលតារាស្រីបានបង្ហោះជ្រើសរើសលើបណ្ដាញសង្គមអ៊ីនស្តាក្រាមយ៉ាងមិនជាថ្មីម្ដងទៀតនេះថ្ងៃបុណ្យណូអែលសំណុំមួយក្បាលនេះបានទទួលអំណោយដ៏អស្ចារ្យក៏ដូចជាពាក្យជូនពរពីអាត់ធូនីដែលជាថ្នាក់ដឹកនាំរបស់ប្រេន អលវីដែលតម្លៃនៃអំណោយទាំងនេះបានធ្វើអ្នកលេងបណ្ដាញសង្គមអ៊ីនធឺណិតស្រឡាំងកាំងចំហមាត់តែម្ដងនៅក្នុងនោះផងដែរយោងតាមរូបភាពសត្វចិញ្ចឹមរបស់រ៉ូសមួយនេះបានទទួលនៅកាដូដែលជាកាបូបយូដៃសត្វមិនត្រឹមតែប៉ុណ្ណោះថែមទាំងទទួលបានច្រើនដាក់ចំណីរហូតដល់2ដែលជាប្រេនល្បីមួយនេះអ្វីដែលពិសេសតម្លៃសរុបនៃអំណោយទាំងនេះ ដែលធ្វើឲ្យមនុស្សស្រឡាំ់កាំងនឹងលន់មាត់ថាវាពិតជាមានសំណាំងណាស់គ្រាន់តែកាបូបជួររបស់វាដែលមានតម្លៃរហូតដល់390សិបដុល្លារចំណែកឯចានដាក់ចំណីសំណក់ដែលមានតម្លៃរហូតដល់690កែសិបដុល្លារឯណោះបាទប្រិមិត្តបានស្វាបានគឺជាតារាចម្រៀងស្រីកញ្ញារ៉ូសដែលកញ្ញារ៉ូសបាទគាត់បាន នាំសំណក់មួយក្បាលដែលគេបោះបង់ចោលដែលបានយកមកបំមើលថែដែលសំណក់នេះក៏ពិតជាពេញចិត្តជាមួយនឹងបាទកញ្ញារ៉ូសខ្លាំងមែនតើហើយជាពិសេសគឺអរគុណសម្រាប់តារាចម្រៀងដែលសុខចិត្តបានលះបង់ដើម្បីយកសំណក់មួយក្បាលនេះដែលត្រូវបានម្ចាស់របស់វាបោះបង់យកមកចិញ្ចឹមនិងមើលថែវាយ៉ាងល្អបំផុតផងដែរ បាទនៅក្នុងនោះគឺម៉ាកល្បីសម្រាប់នៅក្នុងប្រទេសកូរ៉េខាងត្បូងក៏បានឧបត្ថម្ភជាកាបូបបាទដាក់ឆ្កែក៏ដូចជាចានដែលមានតម្លៃខ្ទង់ប្រហែលជា600កែសិបដុល្លារបាទសម្រាប់កាបូបដាក់សំណក់នេះគឺតម្លៃបាទ2000ជាងផងដែរបាទទទួលជំនាញព័ត៌មានកញ្ញារ៉ូសសមាជិកក្រុមលេខភីងទទួលបានអំណោយសំណក់មួយក្បាលសូមធ្វើការបញ្ចុះផងដែរ បាទជោគជ័យថ្មីសម្រាប់សុភើជនីក្លាយទៅជាម្ចាស់ពានបយប្រេនបេតធើលឺដារ៉ាងប៊ីតបតឆ្នាំនេះការពីថ្មីថ្មីនេះនៅលើដារ៉ាងប៊ីតបតបានចេញសេចក្តីប្រកាសថាក្រុមសុភើជនីគឺជាម្ចាស់ពានរង្វាន់បយប៊ែនបេតធើនៅក្នុងឆ្នាំ2020បាទសូមបញ្ជាក់ថាការវិធានីធ្វើឡើងចាប់ពីថ្ងៃទី15វិច្ឆិការហូតដល់ថ្ងៃទី23ខែធ្នូឆ្នាំ2020 ដោយខាងតារាងប៊ីតបតបានបញ្ជាក់ឈ្មោះក្រុមចម្រៀងទាំង 32 ក្រុមនៅក្នុងរយៈពេលបាទ 30 ឆ្នាំមុខដើម្បីមកដាក់នៅក្នុងតារាងប្រកួតប្រជែងដណ្ដើមពានឆ្នាំ 2020 ទន្ទឹមនេះដែរពីរង្វាន់នេះអាចសម្រេចថាអ្នកណាជាម្ចាស់ពានគឺអាស្រ័យលើការចូលរួមពីអ្នកគាំទ្រជុំវិញពិភពលោកដែលជាអ្នកបោះឆ្នោតសម្រាប់ជ្រើសរើសអ្នកឈ្នះលទ្ធផលចុងក្រោយគឺសមាជិកក្រុមសុភើជនីក្លាយទៅជាម្ចាស់ពានរង្វាន់ Boy Brand Better សម្រាប់ឆ្នាំ2020បាទជាពិសេសគឺអបអរសាទរមែនទែនសម្រាប់សមាជិកក្រុមសុភើជនី ដែលសម្រាប់កម្មត្រាថ្មីនេះទទួលបាននៃការបោះឆ្នោតច្រើនមែនទែនបាទសម្រាប់ក្រុមសុភើជនីដែលមានសមាជិករហូតដល់9រូបផងដែរ
ទទួលជំនាញសមាជិកក្រុមសុភជនីទទួលបាននៅពានរង្វាន់សម្រាប់ឆ្នាំ2020បាទសូមធ្វើការបញ្ចប់ត្រឹមនេះបាទយើងបន្តទស្សនាជំនាញព័ត៌មានថ្មីមួយទៀតក្រៅពីដែរអបអរសាទរជំនាញសមាជិក BTS ខ្លាចទៅជាម្ចាស់ពានរង្វាន់ពិសេសមួយទៀតផងដែរព័ត៌មានដ៏ស្រង់នៅក្នុងប្រទេសកូរ៉េហាន់ត្បូងកាលពីថ្ងៃទី 28 ខែធ្នូឆ្នាំ 2020 កន្លងទៅថ្មីៗនេះខាងបណ្ដាញព័ត៌មានជប៉ុន TBS បារីកាថាសមាជិក BTS ខ្លាចទៅជាម្ចាស់ពានរង្វាន់កិត្តិយស Special International Music Award ពីកម្មវិធី Japan Record Award លើកទី 62 ផងដែរយោងតាមប្រភពខាងលើបានដឹងថាសមាជិក BTS នឹងសម្ដែងនៅក្នុងព្រឹត្តិការណ៍ប្រគល់ពានរង្វាន់ជប៉ុនមួយនៅថ្ងៃទី 30 ខែធ្នូខាងមុខនេះចំថ្ងៃ Countdown ពួកគេបានលើកយកបទចម្រៀង Dynamic និងបទ Life Goes On ដែលជាវីដេអូថតទុកពីប្រទេសកូរ៉េមកសម្ដែងនៅក្នុងកម្មវិធីនេះផងដែរប៉ុន្តែទោះជាយ៉ាងណាក្តីប្រពន្ធខាងលើបានបញ្ជាក់ផងដែរថាការសម្ដែងនេះនឹងមានវត្តមានសមាជិក BTS តែ 6 នាក់ប៉ុណ្ណោះព្រោះលោកសូកាត្រូវបានផ្អាកចេញពីសកម្មភាពដើម្បីសម្រាប់ ព្យាបាលរបួសស្មារបស់លោកបន្តទៀតផងដែរបាទសូកាគឺលោកមិនតន់ជាសះស្បើយនៅឡើយទេហើយបច្ចុប្បន្នលោកកំពុងតែសម្រាប់ព្យាបាលបាទជំនាញវិជ្ជាបណ្ឌិតផងដែរជាពិសេសគឺស្មារបស់លោកបាទមានបញ្ហាជាយូរឆ្នាំមកហើយដែលលោកបាទគឺទ្រាំរហូតដល់ទ្រាំនៃបានក៏លោកបានសម្រេចចិត្តទៅវះដើម្បីឲ្យស្មារបស់លោកគឺបាត់ជានោះ បាទជាផ្សេងនៅក្នុងថ្ងៃទី30ខែធ្នូខាងនេះ Dynamic និងបទចម្រៀងមួយបទទៀតដែលមានចំណងជើងថា Life Goes On ដែលទាំងពីរបទនេះទទួលបាននៃការពេញចិត្តគឺជាចូលចិត្តបាទស្ដាប់ច្រើនជាងគេមែនតែន តែតួងជំនាញព័ត៌មានតារាបាទខ្ញុំសូមធ្វើការបញ្ចប់ផងដែរបាទសិនជាមានពិភពកិច្ចគងត្រង់ជំនាញមួយបាទសូមមេត្តាខន្តីអភិទោសផងដែរ